ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី24ខែធ្នូត្រូវថ្ងៃសៅរ៍របស់យើងហាងឆេងមាសនៅថ្ងៃនេះមានការថមថយបន្តិចដោយ1ជីវាធ្លាក់មកត្រឹមតែ$218ទេនៅក្នុង1ជីតើតើជាមួយនឹងបំរែបំរួលទីផ្សារយើងក៏លេចឃើញថាតំបន់របស់លុយដុល្លារមានការកើនឡើងវិញបន្ទាប់ពី GDP របស់ប្រជាជនមកគេមានការកើនឡើងតម្លៃមាសនៅក្នុងអោនគឺ$1798.50 នៅក្នុងតម្លឹងគឺ$2185.68នៅក្នុងមួយតម្លឹងតើតើជាមួយនឹង sign note របស់វាមានការឡើងចុះយើងអាចនិយាយថាតំបន់មាសមិនមានការប្រែប្រួលច្រើនប្រមាណទេវាស្ថិតនៅក្នុងក្រវល់ពី17ពី20ឬក៏វាអាចឡើងមកបន្តិចបន្តួចទៀតបើសិនជារំពឹងថានឹងឲ្យមាសមានការធ្លាក់ចុះប្រហែលជាពិបាកដោយសារតែតើទៅជាមួយសិទ្ធិនិយមនិងការទិញបំរុងសុវត្ថិភាពហ្នឹងគឺវាមានការឡើងវានឹងតម្រូវការខ្ពស់យើងមានបទយកការមួយសូមទស្សនាទាំងអស់គ្នា What do you think about the inflation story for 2022? Does it continue into 23? Yeah, I think the path from 9 to 4 actually looks like 9 to 3.5 by June is very clear. Goods inflation, which is the first order effect of the pandemic related inflation, is coming down hard. The comparisons are such that those year-on-year rates are going to drive the headline number well below the current Fed policy rate, so they will be at sufficiently restrictive. It's quite clear that housing-related inflation will come down as well. And then to use Chairman Powell's framework that he laid out at the Brookings Institute a couple of weeks ago, services less rent of shelter or non-housing-related services inflation has missed or been much cooler than expected the last couple of months, and that looks like it's coming off as well. The Fed's particularly concerned about wages driving that higher, but when you look at that, it looks more like an accounting identity that he's describing, meaning, yeah, sure, wages are a big component of service sector inflation, but when you actually run the statistics on it, wages explain something like 18% of the movement in services prices. So it's a little more complex than Chairman Powell's been describing it. And I think it's quite clear that inflation is on its way lower. The question is, how low does it go? I think through the first 6 months of the year, when it's falling, that'll be a good period for risky assets, for equities, even for treasuries, which remain overvalued. However, I expect it to stall around mid-year and the Fed to have a bit of a quandary in the second half of the year. You know, do we continue to press as hard from 4 to get it to 2 as we did to get it from 9 down to 3.5? នៅក្នុងបទយកការនេះគឺនិយាយអំពីចលនារបស់ Fed ហើយនឹង inflation ដែលវាតកតងនៅក្នុងឆ្នាំ2022ដូចបទសម្ភាសន៍អញ្ចឹងនៅក្នុងឆ្នាំ2022បន្ទាប់ពីមានបញ្ហា pandemic មានគ្រោះអាសន្នដោយកត្តាជំងឺមក inflation វាចាប់ផ្ដើមកើនឡើងខ្លាំងប៉ុន្តែយើងឃើញនៅត្រីមាសទី4និងទី3តើតើជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលបានទម្លាក់នៅ inflation ហ្នឹងគឺបានពីចន្លោះ7ពីចន្លោះពី9មក 7.1% ហើយវាជាផលល្អទោះបីជាវាមិនទាន់នៅក្នុងកត្តា expect ប៉ុន្តែរបាយការណ៍ចុងក្រោយរបស់GDP របស់ប្រជាជនសហរដ្ឋអាមេរិកនិងប្រាក់ខែដែលមានការកើនឡើងខ្ពស់តាក់ទងជាមួយនឹងតម្រូវការផ្សេងៗហ្នឹងវាបង្ហាញនៅផលវិជ្ជមានហើយតាក់ទងជាមួយ Fed ក៏រំពឹងមែនតើតាក់ទងជាមួយនឹងការចុះបន្តទៀតទៅលើអតិផរណាប៉ុន្តែគាត់ថាមិនដឹងថាវាចុះដល់កម្រិតណាសូមបញ្ជាក់ថា Fed នឹងព្យាយាមបន្ថយល្បឿននៃការដំឡើងអត្រាការប្រាក់នៅក្នុងឆ្នាំ2023ព្រោះវាគៀកដល់ដែរតែយើងមិនដឹងថាគាត់នឹងបន្ថយល្បឿនយ៉ាងណាទេប្រសិនបើក្នុងករណីប្រសិនបើអតិផរណានឹងវានៅតែបន្តធ្លាក់ហើយវាផ្ដល់ផលវិជ្ជមានច្រើននេះគឺជាអ្វីដែលយើងទទួលបានយ៉ាងណាមិញតម្លៃមាសនៅតែមិនអាចធ្លាក់ទៅកន្លែងណាឆ្ងាយវាមានតែរងចាំការឡើងសូមអរគុណសម្រាប់បងប្អូនដែលបានទស្សនាស្ដាប់សូមចុច Subscribe ដើម្បីលើកទឹកចិត្តរបស់យើងអរគុណជម្រាបលា